នៅថ្ងៃទី17មករា2026ត្រឹមតែប៉ុន្មានថ្ងៃក្រោយផ្អាកការវាយប្រហារលោកត្រាំបានទម្លាយយុទ្ធសាស្ត្រការពិតរបស់លោកតាមរយៈកិច្ចសម្ភាសជាមួយកាសែត Politico លោកបានប្រកាសជាដាច់ខាតថាដល់ពេលត្រូវបដូររបបដឹកនាំនៅអ៊ីរ៉ង់ហើយលោកលែងប្រើពាក្យការទូតទៀតហើយប៉ុន្តែលោកបានវាយប្រហារចំទៅលើមេដឹកនាំកម្ពុជាអ៊ីរ៉ង់លោកអាលី ខាម៉ានីដោយហៅរូបលោកថាជាបរិះមានជំងឺដែលកំពុងបំផ្លាញប្រទេសជាតិខ្លួនឯងនេះគឺជាការផ្ញើសារថាសហរដ្ឋអាមេរិកលែងទទួលស្គាល់ភាពស្របច្បាប់នៃរបបទីក្រុងតេហេរ៉ង់ហើយគោលដៅចុងក្រោយរបស់លោកត្រាំគឺមិនមែនត្រឹមតែជាការចរចាទេតែគឺជាការរំលាយរបបនេះចោលតែម្ដងការឆេះដុំកំហឹងរបស់លោកត្រាំសារនេះបន្ទាប់ពីលោកអាលី ខាម៉ានីបានហៅលោកត្រាំថាជាអ ុក្រិដ្ឋជននិងបានស្ដីបន្ទោសសហរដ្ឋអាមេរិកចំពោះភាពចលាចលខណៈដែលក្រមសិទ្ធិមនុស្សបាននិយាយថាអ្នកតវ៉ាជាង 3000 នាក់ត្រូវបានសម្លាប់នេះបើផ្អែកតាមគេហទំព័រ Al Jazeera ដែលបានចុះផ្សាយនៅថ្ងៃទី17មករាក្នុងការផ្ដល់បទសម្ភាសន៍ជាមួយកាសែត Politico លោកត្រាំបានសង្កត់ធ្ងន់ថាដល់ពេលហើយដែលត្រូវស្វែងរកថ្នាក់ដឹកនាំថ្មីនៅក្នុងប្រទេសអ៊ីរ៉ង់នេះគឺជាការបើកភ្លើងឃ្លៀវឲ្យក្រុមបាតុករកាន់តែឆេះសន្ធោសន្ធៅបន្ថែមទៀតដោយមានសង្ឃឹមថាសហរដ្ឋអាមេរិកនឹងជួយពីក្រោយយុទ្ធសាស្ត្ររបស់លោកត្រាំគឺជាការបង្ខំឲ្យអ៊ីរ៉ង់ធ្លាក់ចូលទៅក្នុងអន្ទាក់ផ្លូវចិត្តលោកដឹងយ៉ាងច្បាស់ថាក្រុមបាតុករនៅក្នុងប្រទេសអ៊ីរ៉ង់កំពុងតែឆេះយ៉ាងសន្ធោសន្ធៅទោះបីជាត្រូវបានបង្ក្រាបក៏ដោយម្ល៉េះហើយការប្រកាសបដូររបបរបស់លោកគឺជាការចាក់សាំងលើភ្លើងដើម្បីឲ្យប្រជាជនអ៊ីរ៉ង់ងើបឡើងដើម្បីធ្វើបដិវត្តពីខាងក្នុងសេតវិមានបានបញ្ជាក់យ៉ាងច្បាស់ថាគ្រប់ជំរឿសទាំងអស់គឺស្ថិតនៅលើតុនេះមានន័យថាបើបដិវត្តផ្ទៃក្នុងមិនជោគជ័យកម្លាំងយោធាដែលលោកបានផ្អាកការពីសប្តាហ៍មុននឹងវិលត្រឡប់មកវិញក្នុងទ្រង់ទ្រីធំជាងមុននិងកាយសាហាវជាងមុនមកដល់ត្រង់ចំណុចនេះយើងសង្កេតឃើញថាអ្វីដែលកាន់ធ្វើឲ្យស្ថានភាពកាន់តែផ្ទុះឡើងដល់ចំណុចកំពូលបន្ថែមទៀតគឺជាការឆ្លើយតបពីខាងអ៊ីរ៉ង់ដោយនេះគឺជាការឆ្លើយតបយ៉ាងចាស់ដៃដែលប្រៀបដូចជាការបន្ថែមសាំងនៅលើភ្លុកភ្លើងឲ្យកាន់តែឆេះសន្ធោសន្ធៅសាររបស់លោកអាលី ខាម៉ានីបានបញ្ជាក់យ៉ាងច្បាស់ថាអ៊ីរ៉ង់នឹងមិនចោះញោមហើយក៏គ្មានសញ្ញានៃការបន្ធូរបន្ថយភាពតានតឹងនោះដែរនៅពេលដែលមហាអំណាចប្រើពាក្យសម្ដីវាយប្រហារគ្នាធ្ងន់ធ្ងរបែបនេះនោះគឺបានកាត់ផ្ដាច់រាល់ផ្លូវចរចាទាំងអស់ហើយបន្សល់ទុកតែផ្លូវមួយគត់គឺការប្រជុំមុខដាក់គ្នាដោយអាវុធគ្រប់វិនាទីតើលោកត្រាំអាចសម្រេចបានផែនការបដូររបបនៅអ៊ីរ៉ង់ដោយមិនចាំបាច់ប្រើប្រាស់កម្លាំងយោធាបានដែរឬទេខ្ញុំសំអាងវណ្ណៈ True Insider